ល់ប្រើជល់ថ្ងៃឲ្យស៊ីត្រកបានមានកម្លាំងនៅមកមើលមកតែមើលឥឡូវមួយណាសាយណាដៃគូអូបានមកដល់អត់លុយអាពេលរូណាងលក់អស់ខ្ញុំថាខ្ញុំយកមកលក់វត្តហើយរកនោះយកមកមើលទៀតមកមើលស្អីណាងលក់អស់អត់យកអញ្ចឹងបរោយានេះខ្ញុំទៅឃើញយកវាប្រដាប់វាឃើញវាតាប់វាគាត់បាដែរយកមកយកមកទៀតចាប់ចាញ់ហើយធ្វើបាបវាវិញហើយទេ